សន្និការចនចិត្តមេត្រីក្រសួងសុខាភិបាលថៃបារីការពិការរកឃើញករណីឆ្លងថ្មីនៃជំងឺកូវីដ -19 ចំនួន3684ករណីនិងអ្នកស្លាប់ដោយសារតែជំងឺឆ្លងដកកាច់សហមួយនេះចំនួន26អ្នកបន្តបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបតាមការចេញផ្សាយដោយសារព័ត៌មានថៃ Bangkok Post នៅថ្ងៃប្រហ័វទី16ខែធ្នូឆ្នាំ2021គួរជម្រាបផងដែរថាបើកិច្ចរដ្ឋមឹកទុលនឹងពេលនេះប្រទេសថៃបានកត់ត្រានូវករណីឆ្លងជំងឺកូវីដ -19 សរុបនៅ ទំងប្រទេសចំនួន2,181,960ករណីដែលនៅក្នុងនោះមានអ្នកឆ្លັບចំនួន21,286នាក់ ក្រសួងសុខាភិបាលថៃនៅថ្ងៃប្រហ័សទី16ខែធ្នូឆ្នាំ2021នេះបារីការពីការរកឃើញករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន3684ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបតាមការចេញផ្សាយដោយសារប៉ាដេមីនថៃបង់ក៏ផុសការរកពីការរកឃើញករណីឆ្លងថ្មីៗខាងលើអ្នកជំងឺចំនួន26អ្នកបន្ថែមទៀតក៏ត្រូវបានរាយការថាស្លាប់ផងដែរនៅក្នុងរយៈពេល24ម៉ោងចុងក្រោយដូចគ្នាខណៈអ្នកជំងឺចំនួន4500 31នាក់ផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចាក់សញ្ញាពីមន្ទីរពេទ្យក្រៅជាសះស្បើយក៏មានចាក់ផងដែរថារហូតមកទល់នឹងពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេសចំនួន2លាន158,1960ករណីដែលនៅក្នុងនោះមានអ្នកស្លាប់ចំនួន21,286នាក់និងអ្នកជាសះស្បើយឡើងវិញចំនួន2លាន115,232នាក់គិតត្រឹមពេលនេះថៃបានចាក់វ៉ាក់សាំងបង្ការ ជំងឺកូវីដ19សរុប97.96000ដូសហើយនៅក្នុងនោះប្រជាជនចំនួន43.61000អ្នកគឺស្មើនឹង62.34%នៃចំនួនប្រជាជនសរុបបានទទួលការចាក់គ្រប់ដូស។កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ។